ឆ្នាំគឺអាក្មេងរបស់ខ្ញុំទៅប្រាក់ខ្ញុំបបាក់ពាណិជ្ជកម្មតទៅទៀតចាស់បានស្បោពេលនេះទៅបានខែកសិកម្មទៀតមកមកមកថ្ងៃនេះនៅក្នុងសំណាក់នេះជាពេលវេលាដ៏សំខាន់ដែលនេះខ្ញុំនឹងសម្បត្តិចូលខ្សែនៅក្នុងខ្សែខាងបានបានតាមថ្មីលើការធ្វើលើការធ្វើអង្គតែមួយនេះតាមគាត់ខាងក្រៅហើយក៏បានឯកជនជំនាញជាអង្គធម៌ជាមួយគាត់ពីខាងខាងនេះបានសំខាន់តាមគាត់ពោគេរីវងសកម្មលើខាត់ត្រូវនេះអង្គកថាទីនេះទទួលបានការជួយជ្រោមជ្រែងបង្ក្រោចាក់ក្នុងពីខ្លះហើយខ្ញុំមកមកដល់ទីនេះដើម្បីជាកម្មជាតិនិងក្រុមការដឹកនាំរៀបចំរបស់របស់ Department របស់ខ្ញុំតែការជួយរួមយ៉ាងច្រើនក៏ផ្ខកតាមគំនិតខ្ញុំនេះប្រតិភិនៃកម្មវិធីនិងមហាពុទ្ធបរិស័ទផ្នែកទី2ប្រកបដោយមហាពុទ្ធិចិត្តបានអាចារ្យក៏មានការចូលរួមក្នុងសកម្មភាពរដ្ឋអភិបាលនេះសាធារណៈសាធារណៈក៏ជាគំនិតជំនាញក្នុងការចងខិតកម្មវិធីគ្រប់ចំណាក់មកដែរដូចនេះថ្ងៃនេះយើងទាំងអស់គ្នាអាចសង្ខេបអង្គកម្មវិធីមួយកម្មវិធីមកខាងបាត់អូពីរីមុនសារាប្រកបតារិទ្ធិសម្បត្តិទីក្នុងអង្គរដ្ឋរបស់ក្រៃលេអង្គកម្មទីមហាសង្គីខាងផ្នែករបស់ជំនាញកម្មការចូលយ៉ាងពីពីពីផ្នែកផ្លាត់ប្រធានសេរីអភិជនគណៈមហាវិទ្យាល័យគណៈនិស្សិតអភិជនគណៈបាទពីរកពីរកកម្មវិធីណាស់ថាបានផ្នែកទៀតបន្ថែមកម្មវិធីជាយេតផ្សេងទៀតតែមិនអាចតែចូលរួមមួយណាស់ខាងពីរខាងផ្នែកគ្រប់ជំនទីគឺយើងទាំងអស់គ្នាសូមជាគោរពប្រតិបត្តិទៅពេញនេះពលិសសម្រាប់ការបង្ហាត់ណាស់នៅទីនេះនេះជាហេតុផលដែលអង្គភាពទៀតនេះកម្មការប្រតិបត្តិវិធានអង្គកថាណទានមកការឆ្នាំទីគ្រូសាខាហើយគឺបកផ្នែកទី2របស់ឯងគ្រប់ធនធាននៃបាយអាចចូលរួមបានទាំងអស់ញ៉ាំនេះទៀតអង្គកថាណទាននេះក៏ជាការសំខាន់តែទៀតផងដែរថារីករាយថាមិបាននឹងប្រជាជនខ្មែរដែលក្នុងប្រតិជានិកកម្មវិធីនិងបងប្អូនខ្មែរទុកទីតែងតែនិករបស់គ្នាតែងតែស្កាជួបជុំគ្នានៅក្នុងឱកាសវិធីបុណ្យទានជាពិសេសជាទីបុណ្យទូទៅដូចជាបុណ្យចូលឆ្នាំថ្មីបុណ្យពិធីទានបុណ្យបុណ្យទូទៅកម្មវិធីនេះជាថាយើងអាចនិយាយបានថានេះជាអង្គទុទានជាប្រវត្តិសាស្ត្រតែជាដែលបានប្រព្រឹត្តទៅប្របីជាត្រកៀបត្រកៀបក្នុងកម្មវិធីក្នុងតាមហាបតរកម្មនិយាយជារួមនិងនិយាយដែរក្នុងចំណោមបងប្អូនខ្មែរយើង
្រោមតកលមានសុខសន្តិភាពក្រោមលោកព្រះពុទ្ធសាសនាអរគុណគុណគុណកាលអរគុណអង្គវិធិតមទីគោរពប្រាប់បានបងប្អូនទុកឯកសារជាទីណាបងចង់តាមខ្ញុំខ្ញុំមកប្រាប់ថ្ងៃនេះជាខាងគោរពត្រង់ពីខាងមានតែគួររងពីខាងខាងបងគឺត្រូវបានតាមចង់ត្រៀមចាំតាំងពីឆ្នាំ1990ខ្ញុំចាប់ទៅត្រាំការដឹកនាំរបស់ប្រជាអធិការជាទីឆ្នាំអង្គខ្ញុំបានចូលរួមយ៉ាងសកម្មក្នុងការថែរក្សាបានការគោរពប្រតិបត្តិព្រះពុទ្ធសាសនាក៏ដូចជាចូលរួមអភិរក្សថែរក្សាបព៌ប្រពុទ្ធនេះមានសម្រាប់ព្រះពុទ្ធសាសនាហើយបងប្អូនខ្មែរក្រោមក៏បានប្រើប្រាស់ភាសាខ្មែរនិងក៏កាន់ចប់នៅក្នុងព្រះពុទ្ធនេះមានសម្រាប់អរគុណបងប្អូនខ្មែរយើងនិងជាទីប្រចាំថ្ងៃផងដែរតែបានខ្ញុំសង្កេតយកបានថាជាអញ្ញាតែថាថាអពធម៌វិនិច្ឆ័យក្នុងរបស់ខ្មែរយើងបានគង់វង្សល្អវត្តអារាមជាឆ្នាំថែរក្សាអពធម៌វិនិច្ឆ័យនិងជំនាញសម្រាប់ហើយក៏ជាទីសក្ការៈរបស់ខ្មែរក្នុងពុទ្ធសំណេះទាំងចាប់ផ្សាយចេញទៅក្រៅដើម្បីគោរពជំនឿប្រតិបត្តិជាមួយគ្នានេះខ្ញុំសូមថ្លែងមកសូមជម្រាបថាបាននៅអាណាចក្រចក្រភពខ្មែររបស់ស្ថាបនិកអាណាចក្រជំនឿវិទ្យាដែលបានបង្កថ្ងៃមិស្រួលជូនដល់បងប្អូនប្រជាប្រដ្ឋផ្នែកណៅក្នុងនៅនិងគ្រប់ប្រតិបត្តិសាសនាបកណៅពីនេះជំនាញសម្រាប់ប្រព័ន្ធជូនមានរហូតមកនិងអសរថែថាពុទ្ធជុំជុំអរិយជាតានអរគុណមកតតមកទៀតដើម្បីចូលរួមចំណែកក្នុងការថែរក្សាប្រតិបត្តិដើម្បីចូលរួមចំណែកនៅក្នុងការថែរក្សាបតិកភណ្ឌដែលមនុស្សជាតិមានមានក្នុងបច្ចុប្បន្នសេចក្តីសប្បាយរីករាយហើយបងប្អូនប្រជាខ្មែរនៅគ្រប់ទិសទីរួមចាំពីគ្នារៀបចំពីអង្គការមហាសន្តិខ្មែរជាខ្មែរហើយគាត់ក៏ជាក្រុមប្រឹក្សាជំនួយខេត្តត្រាំនេះបានសតបានសកម្មរៀបចំទទួលបានយ៉ាងដល់ទៅតាមពីលោកមានរបស់កសិកម្មតែគណៈទីនេះគាត់ក៏ពេញនៃកសិកម្មក្នុងក្រានក្នុងគោលបំណងសំខាន់កម្មគ្រប់វាទីមួយដើម្បីជាការគោរពប្រតិបត្តិតាមពុទ្ធសាសនាគ្រប់បុគ្គលគុណធានអានិសង្ឃច្រើនមនុស្សមានរយៈពេលកំណត់តាមតែ29ថ្ងៃដែលការនោះតាមអត្តពីថ្ងៃមុនចេញព្រះវិសាទី2ដើម្បីបង្កើនសន្តិភាពរវាងបុគ្គលគ្រួសារនិងសង្គមនិងសម្រាប់ពេលនេះជាការផ្សព្វផ្សាយទំនាក់ទំនងល្អរវាងបងប្អូនជនជាតិខ្មែរទី2ដែលគ្រប់ប្រតិបត្តិព្រះពុទ្ធសាសនាទី3ក
នៅវត្តស្វាយសិមថ្មីសម្តេចម៉ែគុរនីតែបែបអភិរក្សមិនអភិវឌ្ឍព្រះពុទ្ធសាសនាឲ្យបានចម្រើនរុងរឿងគង់វងអតិថិជនវែងតាមរយៈការកសាងវត្តរាមព្រះវិហារគាត់ត្រូវបានឆ្នាំសាលាបាលីចំទុំជាតាមប្រាំតែបែបអុតទឹកទឹកថ្មជូនតរបស់បកការីជនដែលការបញ្ជូនក្នុងការតបស្នងសង្គមទី6កម្ពុជាកំពុងស្ថិតក្នុងសង្គមតាមរយៈញ៉ាំចិត្តអរជាខ្លាំងនៅក្នុងបុណ្យសុខោផ្សេងផ្សេងទី7កម្ពុជាសំខាន់ក្នុងបុណ្យសុខោសម្រាប់ជាទីតាំងរបស់ខ្លួនក្នុងជាតិនេះនិងសម្រាប់ជាតិក្រោយក្រោយទៀតប៉ុន្តែឯកតោនៅទីទៀវបងប្អូនសូមជួយមកយាយនៅតាមជាទីគោរពស្រឡាញ់រាប់អានដល់ពុទ្ធគង់គង់ថាអង្គតុទិគមហាសន្តិភាពរបស់យើងនឹងប្រតិបត្តិការគិតពីសិទ្ធិចិត្តថារបស់គ្រប់ការសុខាបាននេះប្រតិជានៃកម្មវិធីលោកសាស្ត្រាចារ្យនិងមហាពុទ្ធបរិស័ទគ្រប់ទិសទីពុទ្ធជាមានអត្តន័យទៅទាំងទាំងក្នុងអត្តន័យពុទ្ធពុទ្ធចក្រនិងអនុចក្រជាពិសេសគឺការពែប្រកែនតាមតែពិភពខាងតែខ្លួនចាំចាប់តាមនៅក្នុងពោគិរិយពុទ្ធរាមនៅខេត្តត្រាវិញទីខតជាមួយគ្នានេះដែរតែមហាចក្រនៃព្រះរាជាណាចក្រកម្ពុជាដែលដំណើរព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហនុជាទីគោរពសក្ការៈដល់ពុទ្ធបរិស័ទ